តាក់ទងទៅនឹងសង្កេតបរិយាកាសបាទហើយយើងមើលមើលសម្ភារៈដែលយើងត្រូវយកមកប្រើនៅក្នុងពេលនេះគឺមានអីខ្លះសម្ភារៈដែលក្នុងការបង្ហាញពីសម្ភារៈបរិយាកាសនេះគឺមានថង់ទឹកដែលយើងដាក់ទឹកចិត្តពេញមានកែវមានឆ្នុកដងហើយមានបំពង់បឺតបាទបំពង់បឺតបាទអញ្ចឹងជាដំបូងយើងយកកាយនេះជាមួយទៅក្នុងទឹកណាបាទជាមួយក្នុងទឹកជាមួយក្នុងទឹកហើយយើងលើកវាទីវាឲ្យដូចយ៉ាងណាឲ្យមាត់កាយនេះនៅក្នុងទឹកបាទបាទនៅក្នុងទឹកបាទតែទីផុតមកវាទឹកហៀចាញ់ណាបាទតែមិនគួរទឹកចូលវិញបាទតែយើងឃើញកម្រិតកម្ពស់ទឹកអមកម្រិតកម្ពស់ទឹកខុសគ្នានឹងកម្រិតកម្ពស់ទឹកនៅក្នុងផើងយើងហ្នឹងខុសគ្នាខុសគ្នាណាគឺនៅក្នុងខ្ពស់ជាងហ្នឹងគឺទាបជាងឥឡូវខ្ញុំដាក់ឆ្នុកដបណាបាទឆ្នុកនេះវាណាត់នៅលើទឹកបាទបាទយកដាក់បញ្ចូលក្នុងហ្នឹងណាដាក់បញ្ចូលក្នុងហ្នឹងតើយើងឃើញអាឆ្នុកដបហ្នឹងនៅតែម៉ានបាទឆ្នុកដបហ្នឹងមិនដែរអឺសក់ដបនេះគឺឃើញវានៅលើផ្ទៃទឹកតែម្ដងលើផ្ទៃទឹកឃើញនៅលើខ្ពស់ជាងនេះកម្ពស់ខ្ពស់ជាងបាទខ្ពស់ជាងទឹកនៅក្នុងផាងនេះអញ្ចឹងហេតុអីបានជាវានៅលើផ្ទៃស្លាដែលខ្ពស់ជាងផ្ទៃស្លារបស់ទឹកក្នុងផាងបាទជាធម្មតាយើងដឹងថាអង្គធាតុដែលមានម៉ាស់មីតូជាងទឹកគឺវាតែងតែណែនៅលើផ្ទៃទឹកអញ្ចឹងមានថាអាឆ្នុកដបនេះគឺវាម៉ាស់មីតវាតូចជាងទឹកនេះទើបបានវាណែមកលើអញ្ចឹងហើយក្នុងនេះវាជាផ្ទៃស្លារបស់ទឹកអញ្ចឹងបាទគឺផ្ទៃស្លារខាងលើនេះគឺផ្ទៃស្លារណាអញ្ចឹងវាតែណែនៅលើបាទហ្នឹងឥឡូវខ្ញុំឲ្យគូផ្លុំផ្លុំខ្យល់បញ្ចូលឬក៏ផ្លុំខ្យល់បញ្ចូលផ្លុំខ្យល់បញ្ចូលដែលយើងយកបំពង់បឺតនេះមិនអញ្ចឹងបាទបំពង់បឺតនេះគឺយើងយកតគ្នាតវាវែងបន្តិចបាទតវាវែងបន្តិចគឺយើងតវាបានវិញបន្តិចមកដើម្បីផ្លុំតែផ្លុំបន្តិចបានណាដបងបាទផ្លុំបន្តិចក៏ប៉ុន្តែពងតទៅយោអាជាងកាលយើងតយើងតឲ្យវែងស្រួលយើងបើកបាទយើងតឲ្យវែងដើម្បីងាយស្រួលបើកស្រួលបើកឬក៏ស្រួលផ្លុំដំបងគឺលោកគ្រូអាចារ្យយើងសូកអាចុងនេះឲ្យមកចូលនៅក្នុងអាចន្លោះតេនេះមកបាទអញ្ចឹងយើងសូកបញ្ចូលអើចូលនៅក្នុងហ្នឹងហើយយើងបើកឬក៏ផ្លុំហ្នឹងបើកដែរមិនដបបើកដែរបានក្រោយពីបើកហើយមើលតែឃើញឆ្នុកដបហ្នឹងមិនដែរកម្រិតកម្ពស់ទឹកក្នុងកែវមិនដែរបាទក្រោយពីខ្ញុំបើកឃើញថាកម្រិតកម្ពស់ទឹកគឺខ្ពស់ជាងមុនខ្ពស់ជាងមុនបាទគឺយើងមើលតាមរយៈឆ្នុកដបក៏ឃើញដែរឆ្នុកដបហ្នឹងកើនឡើងមកលើអញ្ចឹងទៅយើងឃើញថាកម្ពស់ទឹកគឺខ្ពស់ជាងមុនតែអាចពន្យល់បានទេហេតុអីបានជាកម្រិតកម្ពស់ទឹកហ្នឹងឡើងខ្ពស់ជាងមុនបាទតាមតែខ្ញុំគិតគឺដោយសារតែខ្ញុំបើកខ្យល់នៅក្នុងនឹងអស់ទៅអញ្ចឹងធ្វើឲ្យទឹកហ្នឹងគឺគាត់ឡើងមកខ្ពស់តែម្ដងណាគេហៅអមថាយើងផ្លុំវិញផ្លុំបើគណាគេផ្លុំវិញផ្លុំវិញតែគិតថាកម្រិតកម្ពស់ទឹកនៅក្នុងហ្នឹងយ៉ាងម៉េចដែរបើខ្ញុំផ្លុំទៅគឺធ្វើឲ្យខ្យល់ក្នុងមានច្រើនអញ្ចឹងទឹកមិនធ្លាក់ចុះវិញអញ្ចឹងបាទយើងផ្លុំស្អាតមើលតើដោយការប៉ាន់ស្មានរបស់យើងហ៎បាទបាទបាន
ចឹងមិនដែរការប៉ាន់ស្មានរបស់លោកគ្រូមិនដែរការប៉ាន់ស្មានរបស់ខ្ញុំត្រូវក៏ប៉ុន្តែខ្ញុំដូចជាមានចងល់ចង់សួរលោកគ្រូបន្តិចបាទបាទហេតុអីបានជាទឹកនឹងឡើងខ្ពស់បើយើងតាក់តងតែមួយខ្យល់ប៉ុណ្្នឹងណាហេតុអីបានជាទឹកនឹងទៀបគ្រាន់តែខ្ញុំផ្លុំខ្យល់ប៉ុណ្្នឹងសោះបាទកាលណាផ្លុំខ្យល់ទៅយើងបង្កើនផ្លុំខ្យល់ចូលក្នុងនេះយើងបង្កើនខ្យល់នៅក្នុងបង្កើនខ្យល់នៅក្នុងកែវបាទបាទហើយកាលណាខ្យល់នៅក្នុងកែវនឹងកើនសម្ពាធនៃខ្យល់នៅក្នុងកែវនឹងក៏កើនដែរអូអញ្ចឹងវាតាក់ទងជាមួយសម្ពាធតទៅទៀតបាទសម្ពាធខ្យល់នៅក្នុងកែវអញ្ចឹងវាអាចរុញទឹកនេះណារុញទឹកហ្នឹងអាចធ្លាក់ចុះហើយដែលសម្ពាធនៅក្នុងខ្យល់នេះគឺកើនខ្លាំងជាងសម្ពាធបរិយាកាសអូបាទអញ្ចឹងមកសម្ពាធនៅក្នុងកែវខ្លាំងជាងសម្ពាធបរិយាកាសអាចធ្វើឲ្យអាកម្រិតរពោះទឹកនេះស្រកចុះបាទចុះដល់ពេលខ្ញុំបើកអានឹងឡើងទៅលើវិញពេលបើកវិញគឺបើកយកអីបើកយកខ្យល់ចេញគឺបើកយកខ្យល់ចេញនៅក្នុងបើកយកខ្យល់ចេញពីក្នុងកែវបាទអញ្ចឹងខ្យល់នៅក្នុងកែវកាន់តែតិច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 បាទបាទហើយថាបើខ្យល់នៅក្នុងកែវនឹងច្រើនវាមានសម្ពាធធំធំហើយបើខ្យល់នឹងតិចសម្ពាធបើវាតិចដែរបាទបាទអញ្ចឹងក្នុងករណីដែលយើងបើកអស់ទៅគឺថាសម្ពាធអស់ហ្នឹងសម្ពាធអស់នៅក្នុងនេះគឺសម្ពាធបរិយាកាសនៅខាងក្រៅនេះធំជាងធំជាងអញ្ចឹងអាចរុញទឹកនឹងឲ្យឡើងទៅលើឲ្យកម្រិតពោះទឹកក្នុងកែវនេះឡើងទៅលើបាទអូបាទបាទអញ្ចឹងខ្ញុំអស់ចំណល់ហើយអញ្ចឹងខ្ញុំដឹងថាវាឡើងឬក៏ចុះទៅតាមតែអ្វីអញ្ចឹងយើងអាចដឹងបានទេថាតើទំហំនៃសម្ពាធបរិយាកាសនោះប៉ុណ្ណាធំប៉ុណ្ណា